្មងសំបត្តិលៃថ្លាជាកេត្រប់កប់ចន្ទាកប់ចង់ស្នេហាតែមួយចែកគេមរតកជូនបណ្ដោត្រួយស្នេហ៍ស្មងបងមួយគ្មានចិត្តប្រែប្រានបងគ្មានសម្បត្តិហឺហាហឹកហាំងគ្មានសម្ភារៈបងអួតនរិងនារីក៏យ៉ាងមានតែចិត្តបងវ៉ាដែលជាទឹកតាមធ្វើជាសំអាងកំណប់ដួងចិត្តមរតកស្នេហារិមសាជូនថ្លៃជាចំណងដៃដ៏ផលស្នេហ៍ពិតដំកចិត្តស្មោះជូនស្នួនឆ្នើមចិត្តអូនអើយអាណិតចង់រឹតចប់ប្រាបងចែកអស់ហើយចែកអូនគ្រប់យ៉ាងស្នេហ៍ដែលបងមានមានវ័យលាក់លៀមកំកេងស្នេហាអ្នកនរគ្នារៀបចំរួចហើយតើមែនទេនឹងបាននិយាយទៅពិតជាស័កសមមែនទែនតែម្ដងហើយនេះអាយ៉ាលោកមេក្រុមជោសំដីបែបនេះខ្ញុំមិនចង់ស្ដាប់ទេសំដីបែបនេះមិនដឹងថាមានរឿងអីទៅវិញទេមានរឿងអីតាមមែនអូមែនហើយពួកយើងជាអ្នកប្រយុទ្ធគឺដូចជាអ្នកប្រយុទ្ធអញ្ចឹងណារឿងចូលក្នុងកម្មវិធីធំដុំក៏គួរតែជាមនុស្សដែលមានកិត្តិយសដែរថ្ងៃនេះថ្ងៃល្អសម្រាប់ពួកយើងឡានភីនិងក្រុមរបស់ពួកខ្ញុំនៅថ្ងៃនេះច្បាស់ជាមានមុខមាត់ជាងគេហើយណាមែនហើយមែនហើយខ្ញុំលើកថាពលលោកលេងឡើងចាស់ដែរហើយខ្ញុំប្រាប់លោកទៅចុះនៅថងជិញនេះមនុស្សធម្មតាគេខ្លាចពួកលបងធំមានរឿងអីបាជៀសបានក៏ជៀសទៅចំណែកគេក៏ខ្លាចមនុស្សរបស់យើងនេះណាស់ដែរណាអាយ៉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 ាបាជិះបែបនេះពួកអត់ទាំងនោះគឺខ្លាចពួកលោកចឹងហ៎អញ្ចឹងមិនខ្លាចជាបងធំបងតូចទៅហើយទេអីណែអេហេតុអីបានជានិយាយយ៉ាងនេះមិនខ្វល់ថាយ៉ាងម៉េចទេម្សិលមិញកុំតែលោកនេះរបស់ខ្ញុំចេញមុខទៅជួយនោះស្មានថាធានាពួកលោកចេញមកបានណែលោកមីក្រុមឈូហេតុអ្វីបានជានិយាយបែបនេះនោះគឺខ្ញុំមិនចង់ស្ដាប់ទេណាស្ដាប់លោកនិយាយអញ្ចឹងគឺពួកយើងគឺជាកងការពារសុវត្ថិភាពអញ្ចឹងគឺសុំលោកមានការទទួលខុសត្រូវចំពោះពួកយើងផងថ្ងៃមិញគឺពួកយើងគឺមានរឿងនោះគឺពួកលោកនៅឯណាទៅហើយតើចាត់ទុកថាអ្នកបំពេញភារកិច្ចដែរទេហើយនេះជាការយកច្រឡំទេតើថ្ងៃក្រោយមិនឲ្យមានរឿងយ៉ាងនេះកើតឡើងទៀតឡើយអេលោកបងសាំងអំពីក៏ស្លៀកពាក់យ៉ាងនេះអាណាខាអាទិហេនតើយើងទុកថាជាមនុស្សនៅក្នុងអាកាសជាការរបស់លោកទេហើយរឿងនេះបងប្អូនខ្ញុំច្បាស់ជារកឱកាសដើម្បីជួយបកស្រាយរឿងនេះហើយបានទៅយើងសុំជួយបានលោកមានជាការទិញពួកយើងបានជួបគ្នាទេណាឡានភីមកចាំយើងណែនាំមកស្គាល់ណាមានលោកស្នងការយានហើយនឹងភ្ញៀវកិត្តិយសទៀតផងណាអូលោកយានឡាភីអាយល្បីឈ្មោះខ្លាំងណាស់
សាសំជាយុវជនក្លាហានមែនទេណោះឲ្យទៅលោកចេញមុខច្បាស់ជាជោគជ័យសំខាន់ទេគួរឲ្យសរសើរណាស់បេសកកម្មក្រៅមីងនោះគឺមិនមែនពឹងលើខ្ញុំម្នាក់ឯងទេគឺមានក្រុមការងារប្រមាណក្រុមជាពិសេសគឺសាងស៊ីអ៊ូគេក្លាហានអង្អាចសម្រាប់ពួកខ្មាំងមិនតិចនោះទេរឿងនេះលោកគួរតែដឹងច្បាស់ជាងគេណាមែនមែនហើយអោះអ្នកទាំងគ្នាតួឯកក្នុងថ្ងៃនេះគឺឡានហ្វីហើយនឹងក្រុមការងាររបស់គេខ្ញុំគិតថាគួរតែឲ្យខាងការងារកងទ័ពលោកឡានហ្វីនិងប៉ាពួករបស់គេបំពេញហើយពួកយើងគឺបានមើលនៅក្នុងខ្សែរួចទៅហើយពេលនេះខ្ញុំទុកពេលឲ្យលោក10នាទីសម្រាប់សភាពលោកមានការជួយនិយាយទៅណាលោកឡានហ្វីលោកឡានហ្វីឡានហ្វីលោកពូម្នាក់នេះជាឡាំងហ្វីមីនីយ៉ាម៉េចឬមួយក៏មានឡាំងហ្វីពីរនាក់លោកឡាំងហ្វីសួស្តីខ្ញុំជាអ្នកកសែតមកពីរបងភេកាជើងខ្ញុំមានរឿងចង់សួរលោកលើនេះផ្នែកជើងគោកបានបង្ហាញពីសមត្ថភាពតែលោកមានអារម្មណ៍យ៉ាម៉េចដែរទៅអារម្មណ៍ស្អិនណាខ្ញុំសង្ឃឹមថាថ្ងៃណាក៏អាចមានកម្មវិធីចូលនៅក្នុងសង្គមគេដែរថ្ងៃណាក៏យើងអាចប្រយុទ្ធឈ្នះបានដែរសួស្តីខ្ញុំគឺជាអ្នកកសែតលើកនេះលោកម៉ាថងជីងគឺមានបញ្ជាពីថ្នាក់លើឲ្យមានតំណែងតំណងជាមួយរាជរដ្ឋាភិបាលហើយក៏បានទទួលសារគុំយ៉ាងកក់ក្ដៅទៀតតាលោកចង់ត្រឡប់ទៅស្រុកកំណើតវិញទីលោកមកដល់ថងជីងកន្លែងកក់ក្ដៅនឹងមានភាពសុខស្រួលជាងទីគឺជាវិញតាមរយៈពេលវេលានោះគឺវាហាក់ដូចជាតក់កហល់ពេកហើយគួរតែហូបឆ្នាំភ្លើងក្ដៅក្ដៅរបស់គេសិនខ្ញុំជឿថាអ្នកទាំងអស់គ្នាគឺបានស្គាល់ច្បាស់ជាងខ្ញុំទៅទៀតណាខ្ញុំនិយាយមិនមែនមានន័យបែបនេះទេឬមួយក៏ឆ្នាំងភ្លើងដែលរសជាតិហឹរគឺមិនមែនសំដែងបញ្ជាក់ថាប្រជាជនធំនៅថងជិញទេពលលោកកងសំណងមើលតែខ្ញុំពេកសួរតែខ្ញុំរហូតភារកិច្ចនេះមិនមែនពឹងលើតែខ្ញុំម្នាក់ឯងនោះទេខ្ញុំមិនមានបានបីដៃ6ឯណាហើយពលលោកក៏បានឃើញដែរមកខ្ញុំណែនាំឲ្យស្គាល់បុគ្គលិករបស់ខ្ញុំម្នាក់នេះគឺអាខ្មៅហើជាងជាងឈិនសាយសៀតុងសិមីណាមានសាសិឧទានមានមនុស្សច្រើនដូចគេដែលមានដណ្ដើមកិច្ចប្រឆាំងនឹងពួកបរទេសឲ្យតែមានចលនាប្រឆាំងនឹងពួកបរទេសហើយថ្ងៃនេះខ្ញុំសូមបង្ហាញអ្នកដែលខ្លះហានពិតប្រាកដអ្នកទាំងអស់គ្នាដឹងទេថាចូលមកសាសិឧគេគឺជាកងទ័ពប្រយុទ្ធជាមួយនឹងខ្មាំងសត្រូវបានច្រើនជាងគេគឺជាមនុស្សដែលអង្គអាចខ្លះហានម្នាក់ដែរហើយក៏ជាមនុស្សដែលឡានហ្វីខ្ញុំស្ងើចសរសើរអោថតរូបមួយថតរូបមួយមកមកថតរូបមួយទេអូធ្វើមកហើយនឹងហើយលោកមេក្រុមតាមខ្ញុំដឹងបងប្រុសខ្ញុំនឹងឡាំងហ្វីពួកគេនៅជាមួយគ្នាបើសិនជារៀបចំបែបនេះតាអាចធ្វើឲ្យលោកស្នងការយានពិបាកដែរទីហឺវាពិបាកមើលណាស់ទៅហើយប៉ុន្តែឧត្តមគតិរបស់ឡាំងហ្វីគឺខ្ចីឱកាសនេះដើម្បីត្រឡប់ទៅឲ្យសាងស៊ីអ៊ូកាន់តំណែងរបស់ខ្លួនវិញគេឆ្លាតណាស់ថ្ងៃនេះអ្នកខ្លះហានប្រឆាំងជាមួយពួកបរទេសសាងស៊ីអ៊ូគឺមានឈ្មោះពិតប្រាកដឯងគឺជាអ្នកច្បាំងម្នាក់ដែរឯងមានគំនិតហើយមិននឹងអាចទេលោកមេបញ្ជាការទីងអរគុណលោកបងស៊ីវិនបងមកហើយថ្ងៃនេះបងស្អាតណាស់ក្រាញ់បងប្រាប់ថាទៅបំពេញការងារជាមួយពួកគេពួកគេនៅទីនោះហេតុអីក៏បោះមិនទេនៅចំពោះមុខអ្នកកសែត
មិនអញ្ចឹងទេអ្នកណាទទួលម្នាក់ទីក្បាលខូចណាស់ហើយពួកអាននិយាយគ្នាសិនទៅណាបងស៊ីវិនខ្ញុំមិនដឹងថាហេតុអីទីខ្ញុំដូចជាមិនហ៊ានទៅសម្ភាសសោះតែសម្ភាសជាមួយឡាងហ្វីផេណាស់ហីមិនមែនទីខ្ញុំមិនមែនចង់មានន័យបាត់នឹងទីខ្ញុំប្រាប់បងតាចាស់រឿងដែលខ្ញុំនិយាយពីលើកមុននោះគឺជាការកុហកទីប៉ុន្តែពេលនេះខ្ញុំស្រាប់តែជឿសម្ដីរបស់គេទៅវិញអញមិនមែនជោគឡាងហ្វីហើយក៏ស្រឡាញ់ខ្លួននោះទេមែនទេហេតុអីក៏ថាមិនបានមើលតែគេសង្ហាបែបនេះហើយចេះក្បាច់គុណទីខ្ញុំយល់ថាគេជាបរិសុទ្ធដែលគ្មានចំណុចខ្វះខាតនៅលើលោកនេះស្ដាប់ឯងនិយាយដូចជាអួតពេកហើយបងស៊ីវិនបងកំដរខ្ញុំទៅណែនាំគេឲ្យខ្ញុំស្គាល់ផងអាយ៉ាចម្លាច់មានធម្មតាអញមិនដាល់ខ្លាចមេឃដីទីហើយថ្ងៃនេះយ៉ាងមិនណឹងមើលបងចោះសារចំអកឲ្យខ្ញុំហាញខ្ញុំមិនខ្វល់ទីបងត្រូវតែកំដរខ្ញុំទៅប៉ះទៅទៅស៊ីវិនមកហើយនឹងហ៎បងស្រីមកហើយអីលោកឡាងហ្វីអាយ៉ាកំលឿនពីអស់ស៊ីវិនហើយតែកំមកយឺតខាងម្លេះផាំផាំងសួស្តីលោកនៅចាំខ្ញុំទៀតទេប្រកាសជានៅចាំហើយតាលោកនៅចាំខ្ញុំទីអ្នកកសែនថ្ងៃនេះនាងគួរតែនៅត្រង់នោះហើយនាងឈរនៅទីនេះធ្វើអីមិនសមជាអ្នកកសែនទេខ្ញុំមិនមែនត្រឹមតែជាអ្នកកសែននោះទីខ្ញុំមិនទទួលស្គាល់ការសិភាមនុស្សម្នាក់ទេបងស៊ីវិនលោកឡាងហ្វីបានត្រៀមរួចហើយដឹងហើយស៊ីវិនទៅជាមួយគ្នាទៅខ្ញុំនៅមានកិច្ចការដែលត្រូវធ្វើទៀតខ្ញុំទៅសិនហើយបានអើសំទោសដល់ពេលហើយណាសំទោសត្រៀមខ្លួនឲ្យហើយទៅណាចិត្តដល់ពេលវេលាធ្វើឲ្យរឿងពឹងតិចទៅមើលឯងធ្វើស្អីគេនឹងបានហើយតើឆៃស៊ីយ៉ាងម៉េចដែរស្មារតីយ៉ាងម៉េចដែរហ្នឹងគេហាឆាស្មារតីឈួតលប់អីអញហេទុកចិត្តចោះនាងមិនអាយបំបីអារម្មណ៍ល្អរបស់ខ្ញុំបានទេទាំងអស់គ្នាសំស្ងាត់ថ្ងៃនេះគឺជាអនុស្សាវរីយ៍ដ៏ល្អមួយគុំមានកាលណាមួយខ្ញុំស្លៀកពាក់ឡើងទៅលើនោះមិនខាតទេបានហើយដូចជាឯងចឹងគ្មានថ្ងៃនោះទេវើយទុកចិត្តទៅឯងក៏មិនអាចបំបីអារម្មណ៍ល្អរបស់ខ្ញុំបានដែរធ្វើត្រឹមត្រូវតិចនៅខាងក្រោមគឺសូមអញ្ជើញអ្នកខ្លះហានប្រចាំនៅពួកបរទេសឡានហ្វីអ្នកទាំងគ្នាបានឃើញហើយឡានហ្វីមិនមែនប្រឆាំងនឹងពួកបរទេសតែម្នាក់ឯងនោះទេប៉ុន្តែគេចេញជាក្រុមទៀតសួស្តីអ្នកទាំងគ្នាខ្ញុំឈ្មោះឡានហ្វីលើកនេះគឺពួកយើងបានបំពេញភារកិច្ចយ៉ាងល្អគឺពឹងផ្អែកទៅលើការសាមគ្គីនិងរួមគ្នាគឺមានតម្លៃនេះទេទើបយើងអាចធ្វើការច្បាស់ឈ្នះតើទូនជាជំនះមានកម្លាំងដើម្បីច្បាំងជាមួយនឹងពួកសត្រូវហើយនៅមានរឿងមួយទៀតដែលសំខាន់នោះបុគ្គលិកសមាជិកដែលចូលរួមប្រយុទ្ធជាមួយនឹងខ្ញុំលើកនេះទទួលជោគជ័យល្អណាស់ហើយដើម្បីបានជាមិនលឹកពួកយើងចឹងហើយពួកយើងបានចូលរួមនឹងចលនានោះដែរតាអាចចង់ឈប់ក្បែរឡើងពីណាមែនទេប៉ុន្តែពួកយើងក៏បានយកជីវិតទៅបដូរដែរមិនមកទេនៅមានសានស៊ីអ៊ូអាចខ្លងទៀតដាក់មនុស្សគេនិយាយតាមមិនទេគេណែនាំសត្វតែជាក្រុមប្រយុទ្ធរបស់គេទេ
ពួកយើងគ្រាន់តែជាបាក់ខុសគ្នាហើយជិះឡានជាមួយគ្នាតែប៉ុណ្ណោះដើរតាមផ្លូវមិនស្របគ្នានោះទេទៅផឹកស្រាលោកមីក្រុមខ្ញុំជួនលោកមកកែវមកសំជិងមកតែអ្នកតាពីស្រាមកកែវនេះមិនអាយផឹកបានទេផឹកប្រកបជាយ៉ាប់មិនខានទេស្រានេះគេចាក់បានតែ3ភាគហើយផឹកបានតែតិចទេគឺមិនអាយចាក់បានច្រើនជាងពេកទេក្រោយមកគេបានកលែងស្រានេះហើយរួចហើយបង្វិលវាយឺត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 វាបានទទួលនៅកម្ដៅពីដៃស្រាក្រហមហើយពេលដែលទទួលកម្ដៅពីដៃហើយនៅពេលផឹកនឹងមានអារម្មណ៍ថាជ្រុតជ្រាបដឹងណាគេគឺมันអាចផឹកទៅអស់បាននោះទេគឺមិនអញ្ចឹងទេម៉េចផឹកស្រាគឺមិនអញ្ចឹងឯណាគឺគេធ្វើចែហើយបែបនេះហ่ะឃើញទេបងស៊ីហ្វិនឡើងវាច្បាស់ចាំរកពួកយើងឲ្យរំហាយខ្ញុំចង់រំជាមួយគេម្ដងបងត្រូវតែជួយខ្ញុំនេះស៊ីហ្វិនសុំជួយនឹងឡើងរំខ្ញុំរំជាមួយបងដែរពួកយើងមិនដាច់ស្គាល់គ្នាទេរំមកបាត់តែស្គាល់គ្នាហើយអោះលោកនេះទីឡានហ្វីបាត់ចម្រៀងគេចាក់ឡើងកាលថ្ងៃទៅហើយឲ្យមិនរំទីអីយើងមិនដាច់ឃើញឲ្យរំសោះហើយណាចុះស៊ីវិនណាឯងជាមួយឡានហ្វីគឺធ្លាប់បាននៅក្រៅមេជាមួយនឹងគ្នាអញ្ចឹងរំផ្ដោតកិត្តិយសមកបាត់ទៅណាស៊ីតាន់ចាក់ឲ្យអបអសាទរមួយទៅមិនក៏ភ្លាមភ្លាមស្រាប់តែចង់ធ្វើជាញញឹមធ្មេញដាក់គេអញ្ចឹងនាងជាកូនស្រីរបស់លោកឆៃកុងឈៀនឈ្មោះឆៃសៀតាំងមកពីអាមេរិកជាអ្នកកសែតថ្មីពេលនេះនៅក្នុងការិយាល័យកសែតជុងយ៉ាងគេម្នាក់នេះហ៊ានស្រឡាញ់គឺហ៊ានស្អប់ហាងកុំនិយាយពីគេពេលនេះខ្ញុំចង់ស្គាល់ចិត្តរបស់នាងណាបានទេឡាងស៊ីលោកមើលខាងនោះតើមើលតើអាចនិយាយសម្ដីចេញពីចិត្តបានទេប៉ុន្មានហ៎ពេលនេះគឺមានមនុស្សនៅក្នុងដៃខ្ញុំហើយគឺមាននៅក្នុងដៃរបស់ខ្ញុំគឺបានរំជាមួយនាងចំពេចចិនណាហើយដឹងមើលច្បាស់ណានេះពួកលោកនិយាយស្អីហ្នឹងគ្មានអីទេបងស៊ីវិនបងមិនត្រូវដណ្ដើមជាមួយខ្ញុំទីមិនដណ្ដើមស្អីគេនេះជារឿងរបស់មនុស្សស្រីមិនអាចនិយាយជាមួយលោកបានទីអើបើអញ្ចឹងខ្ញុំមិនសួរទេឡាងស៊ីបើលោកចង់ដឹងរំជាមួយខ្ញុំទេខ្ញុំចង់ដឹងលឺទេអេបងស៊ីវិនត្រូវបងយល់ព្រមជាមួយខ្ញុំហើយដឹងហើយអញ្ចឹងខ្ញុំទៅសិនហើយលោកប៉ះជាមិនចង់ដឹងមានរឿងអីទីមិនយល់មែនទេនឹងចាប់ហាញមើលតើមានមនុស្សឈឺចិត្តហាញអត់ទីនេះមិនឈឺចិត្តទេបានយ៉ាងនេះស៊ីបានដែរអីមិនដឹងថាខឹងស្អីទេនេះហើយរំខាននឹងនាងឈិនហើយភ្លេងបានលេងច្រើនបាត់ហើយនាងក៏បានមកដល់កន្លែងទីចាត់ការរបស់យើងខ្ញុំសង្ឃឹមថានាងមិនបដិសេធជាមួយខ្ញុំនោះទេមែនទេនឹងកុំមើលខ្ញុំអីខ្ញុំមិនចេះរំទេនាងឈិន
មានរឿងខ្លះដែលខ្ញុំមិនទាន់យល់នាងមិននៅថងជីងស៊ីឆ្ងាញ់ដែលលីបានស្រួលហាត់អីបានជាទៅនៅជាមួយឡាងហ្វីដែលជាតំបន់ដាច់ស្រយាលគ្មានទិសដៅបែបនេះមនុស្សយើងមានអត្តមគតិរៀងរៀងខ្លួនខ្ញុំនៅជាមួយគេសប្បាយចិត្តអើមួយពីរបីបាក់អីខេទេអើខ្ញុំឯងខ្ញុំឯងអើអើយកុំរួលគេពួកយើងលេងតទៀតទៅណាអត់ទៅណែអាចមិននិយាយថារបបម្នាក់នេះម្នាក់នេះគឺមិនអាចរាំបែបនឹងបានទេបើរាំបែបនេះមើលទៅចម្រៀងគឺដូចជាមិនពិរោះស្ដាប់តរសោះហើយអាចចាំមើលខ្ញុំណាចំណាយនាំរបបស្គាល់ហើយមើលស្រួលបួលហើយនឹងគេចែលើកដៃឡើងចែហើយដៃកាន់តគៀបានទេហើយលោកត្រូវតែលើកគេដាក់ស្រាស្រាដឹងទេហើយនៅលើដៃមួយទៀតទេហើយត្រូវដាក់នៅលើសឹមសឹមហើយប្រើគឺអញ្ចឹងហើយគេដាក់ណាស់ណាស់ចែហើយអញ្ចឹងអាពីអ្នកមិនចេញនៅបញ្ហាមិនចលនាផ្ទាល់ខ្លួនហើយមួយចំហៀនម្ដងហើយបានគិតឆ្ងាយហើយរំលឹកនេះឃើញហ៎មកតែអឹបអីនេះល្ងងណាស្មានឲ្យហើយទៅមិនចាប់ផ្លឹកហើយខ្ញុំមិនដឹងថានេះចង់រំជាមួយខ្ញុំដូហើយទីពិតចប្រកកិត្តិយសពេកហើយរហូតដល់ខ្ញុំសំបានចិត្តបានខ្លួនបើអីអេតែកុំគិតច្រើនពេកព្រោះតែខ្ញុំមិនចង់រំជាមួយគេអញ្ចឹងបញ្ជាក់ថាខ្ញុំខ្លាំងជាងគេទៀតបែបនេះមែនទេមែនអញ្ចឹងខ្ញុំមានមនុស្សខ្លះហើយមើលទៅអំនួតស្អីទេគ្រាន់តែរំជាមួយខ្ញុំមានអំនួតដែរមិនទេគឺនៅក្នុងភូមិភាគកណ្ដាលខ្ញុំចង់ខ្លាំងជាងគេទៅទៀតតែខ្ញុំជិតថ្នាក់លើគេហើយលោកហាត់អីក៏គិតច្រើនម្ល៉េះទៅខ្វល់ការងាររាជការធ្វើអីចង់ខ្វល់ដល់ឈ្កួតទេខ្ញុំថានេះកម្រោលរឿងខ្ញុំមួយថ្ងៃបានទេហ្នឹងឬមួយក៏មិនសប្បាយចិត្តហ្នឹងយ៉ាងម៉េចចឹងថ្ងៃណាក៏ដោយខ្ញុំឲ្យនាងរំខានខ្ញុំរហូតទៅគេកាត់ស្អីក៏ស្រួលខ្លាំងម្ល៉េះឲ្យតែនាងរំខានខ្ញុំគឺខ្ញុំស្រោបតាមរហូតឡាងហ្វីអរគុណអរគុណខ្ញុំសូមណែនាំឲ្យលោកស្គាល់ខ្ញុំឈ្មោះឆៃសៀតាំងគឺជាកូនស្រីរបស់លោកឈៀនទើបតែត្រឡប់មកពីអាមេរិកហើយនិយាយស្ដីក្រាន់បានលោកក៏ដឹងដែរមែនទីអញ្ចឹងងាយស្រួលហើយខ្ញុំចង់សម្ភាសជាមួយលោកឲ្យល្បីខ្ទោខ្ទាតែម្ដងមុខមាត់ខ្ញុំធំដល់ឋានៈនឹងផងហើយបើសិនធ្វើអាមេរិកខុសពីបំណងពេកហើយណាខុសឆ្ងាយពីបំណងយ៉ាងម៉េចមែនហើយបានន័យថាយ៉ាងម៉េចដោយសាំងស៊ីវិនហើយនៅមានសាំងស៊ីអ៊ូគេទាំងពីរអ្នកគឺសុទ្ធតែបានសម្ភាសហើយមែនទេអញនៅមានអគ្គមេបញ្ជាការទីនទៀតណាមានមុខមាត់ប៉ុណ្ណឹងហើយរត់ទៅសម្ភាសគេទៀតនោះមិននិយាយថាមានមុខមាត់ធំធំទេប៉ុណ្ណឹងហើយធ្វើជាអ្នកខ្សែល្បីឈ្មោះណាស់ទៅហើយប៉ុន្តែពេលនេះខ្ញុំចង់សម្ភាសលោកតាឡានភីបានលោកប៉ាសេតាន់នេះឯងធ្វើស្អីគេហ្នឹងហើយយើងឃើញឯងតាមឡានភីរហូតហ្នឹងខ្ញុំចង់សម្ភាសសរសើរពីគេប៉ុន្តែគេបដិសេធពេលនេះគឺជាពេលអីហ្នឹងកុំចេះតែសរសេរព្រះប្រាស់ឲ្យសោះណាបើឯងសរសេរព្រះប្រាស់នោះឯងក៏គួរគិតដល់ឋានៈលើរបស់ឯងផងមិនបានទេអ្វីដែលខ្ញុំសរសេរគឺសរសេរពីជំនាញតានិយាយមិញនេះឯងនៅតែមិនធន់យល់ទៀតទេកុំអុកលោកក៏សោះណាហានអីក៏លោកប៉ាថាខ្ញុំអុកឡងបងសេវិនខ្ញុំនឹងសម្ភាសបងអេឡានហ្វៀសុំណែនាំស្គាល់ណាអ្នកនាងសេឈិញជំនាញខាងរូបិយប័ណ្ណធ្វើការនៅធនាគារតុងយ៉ាងគឺឡានហ្វៀអ្នកខ្លះហានមានវាសនាអាចផឹកជាមួយលោកមកពេងបានទេនេះជាកិត្តិយសរបស់ខ្ញុំពេងណាប
ភាពអង្អាចក្លាហានរបស់លោកខ្ញុំបានមើលនៅក្នុងកាសែតអស់ហើយថ្លៃត្បិតថាជាពាក្យកំណាព្យប៉ុន្តែខ្ញុំជឿថាលោកមិនមែនជាមនុស្សធម្មតាទេលោកស្រីដូចសារចំពេញហើយប៉ុន្តែមានរឿងខ្លាំងគឺខ្ញុំចង់រំលឹកដល់លោកស្រីគឺនៅពេលដែលខ្ញុំទៅបំពេញភារកិច្ចនោះនៅជួរកងទ័ពបរទេសនោះមានរូបបៃបានខ្លាំងខ្លាយក្រោយមកទើបដឹងគឺសុទ្ធតែចលួយខ្លាំងខ្លាយទាំងអស់ខាងគេច្បាស់ជាធ្វើខ្លាំងខ្លាយហើយបានប៉ះពាល់ដល់បណ្ដាញធនាគាររបស់យើងនៅថងជីងនេះឈឺក្បាលមែនទែនស្ដាប់ថ្នាក់លើនយាយខ្ញុំនៅតែឲ្យលោកជួយរកមធ្យោបាយតើអាចចាប់ផ្លឹកបានដែរទេនេះគឺវាបានតិចហើយខ្លាចតែខ្ញុំធ្វើទៅវាមិនកើតទេចំពោះរូបបាយបាននោះខ្ញុំដូចជាមិនសូវស្ទាត់ចំណេញប្រហែលទេបាញ់ចឹងអរគុណលោកហើយបានឡានហ្វៀអើពួកលោកនិយាយគ្នាសិនទៅណាមិនរំខានពួកលោកទៀតទេតើធ្វើយ៉ាងនឹងយ៉ាងណាទៀតទៅនឹងខ្ញុំទ្រាំលែងបានហើយអញ្ចឹងទៅណាខ្ញុំសុំឡើងឡានទៅមុនហើយបាននិយាយទៅស៊ីកំឆាញ់ផកកំឆ្អែតស្រានោះវាដូចជាជូជូពិបាកលៀមណាំដូចស្អីទេតន់ៗមិនគួរឲ្យចង់ស៊ីចាញ់តែនំដុតផងនឹងណានេះគឺជារឿងដែលយើងចង់បង្ហាញឯងធ្វើជាកងតបផ្លាស់ប្ដូរជីវិតគឺត្រូវតែរៀនឲ្យបានច្រើនតែត្រូវរៀនអ្វីថ្មីថ្មីផងទៅនៅទីនេះរបស់ច្រើនណាឯងឃើញណាស់ទេឯងមើលទៅតបរបស់គេម្នាក់ម្នាក់ផឹកហើយស៊ីទៀតហើយអ្វីបានជាឯងធ្វើមិនបានឯងគឺត្រូវតែខំរៀនឲ្យបានច្រើនតិចដឹងទេមិនមែនចង់រៀនទេប៉ុន្តែមិនដឹងថារបស់នោះយ៉ាងម៉េចស៊ីវាមិនកើតខ្ញុំមិនចេះតែស្ដីឯងនោះទេណាអនាគតគឺប្រកាសជាមកនៅពេលណាជាមិនខានទេនៅយើងប្រយុទ្ធបានជោគជ័យឯងនឹងរស់នៅបែបនេះឬមួយក៏ឯងរស់នៅមិនបានអណេះយកទៅហឹមឥឡូវនេះខ្ញុំប្រគល់ភារកិច្ចឯងណាតែចាស់ស្រាផឹកម្ដងមិនបានឲ្យអស់ចាំបាច់គឺត្រូវតែផឹកឲ្យអស់នៅមានទៀតណានំដែលនៅចំពោះមុខនេះគឺឯងត្រូវតែភ្លក់ម្ដងមិនបានថ្ងៃនេះបើសិនជាមិនអស់ទេយើងត្រូវមើលលើឯងហើយណាចាំមិននាងក៏ដូចគ្នាដែរត្រូវតែនៅជាមួយនឹងគេណាឆៃស៊ីនាងជួយខ្ញុំខ្លាំងមើលគេផងទុកចិត្តចាស់អត់បញ្ហាទេរៀបចំបែបបលអត់តិចទៅណានេះជាលើកទីមួយហើយដែលខ្ញុំឃើញលោកបានដឹកនាំតបឡាភីអលូស្នងកាន់ជីនអេស៊ីអ៊ូក៏មកទៅណាស៊ីអ៊ូក៏នៅដែរឡាភីលោកពិតជាពូកែមែនយើងឆ្លៀតពេលមកនិយាយជាមួយឯងមិនបានសោះដំបូងអរគុណឯងដែលមកជួយក្រុមស្នងការរបស់ខ្ញុំនេះបំពេញការងារចលនានៅក្រៅមេឃមកខ្ញុំមិនបានជួយលោកសម្រាប់ជនបរទេសទេដូចគ្នាសុទ្ធតែដូចគ្នាទេបើលោកមិនចេញមុខទេគឺមិនអាចបំបែកភ្នំភ្លើងបានឡើយលោកនិយាយបែបនេះមិនត្រូវទេភារកិច្ចនេះមិនមែនមានតែខ្ញុំម្នាក់ឯណាគឺពឹងផ្អែកទៅលើក្រុមរបស់ខ្ញុំទាំងអស់ជាពិសេសគឺសាងស៊ីអ៊ូបើសិនជាគ្មានគេទេខ្ញុំខ្លាចតែថ្ងៃនេះយើងមិនអាចនិយាយគ្នាបានទេគេនៅជាមួយនឹងខ្ញុំគឺសម្រាប់ពួកបរទេសអង្គអាចក្លាហានណាអើពិតមែនណាលោកស្នងការលិញនិងលោកស្នងការយានមានរឿងខ្លាំងខ្ញុំមិនយល់តតសោះលោកស្នងការហេតុអ្វីបានជាចាប់ប្រកាន់គេយ៉ាងនេះទៅវិញហេតុអីបានធ្វើអញ្ចឹងហ៎មានរឿងយ៉ាងនេះផងរឿងនេះខ្ញុំមិនសូវដឹងទេហើយនេះហើយចៅអ៊ូឯងត្រឡប់ទៅស៊ើបមើលផងទៅណាបាទស៊ីអ៊ូឯងត្រូវគេគៀបសង្កត់ហើយបើសិនជាការយល់ច្រឡំឆាប់ដោះស្រាយតែម្ដងទេខ្ញុំសង្ឃឹមថាលោកនឹងរកភាពស្អាតស្អំឲ្យសៀងស៊ីអ៊ូឲ្យតតបានណាបើមិនអញ្ចឹងទេអ្នកដែលមានរបួសគឺមិនមែនតែលោកម្នាក់ទេហើយក៏មិនមានតែគេទេគឺអ្នកដែលមានចិត្តប្រឆាំងនឹងពួកបរទេសនិយាយត្រូវលោកនិយាយបានល្អណាស់ការពិតរឿងប្រយុទ្ធជាមួយនឹងបរទេសគឺទិសដៅរបស់យើងជាមួយគ្នាពួកយើងយល់ថាពួកយើងនៅតែចូលរួមសហការជាមួយគ្នាដដែលណាតែអញ្ចឹងណាលោកចូលមកធ្វើការទស្សនការរបស់ខ្ញុំទៅខ្ញុំបានរៀបចំឲ្យលោករួចហើយហើយបានត្រៀមជំនួយការលោកជាពិសេសគ្រប់យ៉ាងគឺត្រូវស្ដាប់តាមលោករឿងនេះខ្លាចតែពិបាកតិចហើយក្រុមរបស់យើងគឺសុទ្ធតែមកពីប្រភពរបស់គេគឺមានតែចំណុច
ខ្លាំងគឺលោកនិយាយត្រូវប្រឆាំងនឹងពួកបរទេសគឺពួកយើងត្រូវតែរួមដៃគ្នាមែននេះលីសិនណាខ្ញុំបញ្ញាប់តែសម្រាប់លោកស្នងការឡើងពីកើតកតំពេលហើយនៅចំពោះមុខលោកគេហ៊ានអូសសាស៊ីអ៊ូទៅទៀតឈរដល់ខ្លួនឯងចិត្តត្រូវនឹងមមជំនាញឡើងពីគេបំពេញភារកិច្ចបានល្អតែស្នងការរបស់យើងក៏មានមុខមាត់ដែរសូមលោកទុកចិត្តចុះជំនាញខ្ញុំដឹងច្បាស់ណាស់ចាំបន្តិចនៅកន្លែងពិធីមិនត្រូវមានរឿងអ្វីទេណាស្ដាប់បានដែរទេសំលោកកុំអារម្មណ៍អីខ្ញុំនឹងរៀបចំមកកប់នៅជពិញប៉ារ៉មេន800ម៉ែត្រហើយបានស៊ើបអស់ហើយហើយបានចាត់មនុស្សទៅការពារបើបលទេបាញ់តែខាត់មិនអាចចូលចិត្តបានទេសូមកុំព្រួយលោកយាណាលោកហត់នឿយហើយរីកានៅនេះការឆែកឆេរត្រូវចប់ហើយមានសវត្ថិភាពខ្លាំងណាស់បាទតោះពួកយើងទៅខាងនោះទៅណាបាទប្រយ័ត្នសុវត្ថិភាពផងណាបាទឡោហឺលោកកងឈៀនទៅហើយឲ្យពួកគេអ៊ូអរទៅពួកយើងទៅវិញហើយអេឯងថាឡានហ្វីគេហ៊ាននិយាយហ៊ានធ្វើតែខ្ញុំនឹងថាសាស៊ីអ៊ូក៏គួរតែមានបញ្ហាគេគឺស្រាប់តែណែនាំមកហើយអាអង្គដូចចំពោះមុខយើងខ្ញុំថាលោកយានគឺពិបាកនឹងចាត់ចែងហើយតែមែនទេនឹងលោកគួរតែគិតពិចារណាណាលោកបងកងឈៀនណាខ្ញុំជាអ្នកខុសពួកយើងត្រូវតែទទួលស្គាល់ដឹងខុសចេះកែខ្លួននោះគឺជារឿងល្អរឿងនេះនៅក្នុងចិត្តពួកយើងគួរតែដឹងខ្ញុំច្បាស់ជាមានអត្តពលមិនអន់ទេចំពោះឡាងហ្វីសង្ហាស្រស់ស្អាតនិយាយមិនចេះលាក់លៀមព្រោះនាងគឺជាមនុស្សស្រីធ្វើស្អីមើលតែពីសម្បកក្រៅដូចជាសៀវតាន់របស់ខ្ញុំអញ្ចឹងណាឃើញទេថ្ងៃនេះរវល់រហូតដេញតាមឡានហ្វីរហូតមានដឹងដែរទេថាឡានហ្វីគឺជាមនុស្សយ៉ាងមិនទៅនឹងលោកកងឈៀងគឺដូចជាគិតច្រើនពេកហើយសមត្ថភាពរបស់ឡានហ្វីខ្ញុំគិតថាលោកអាចមើលដឹងនៅថងជិញនេះឡានហ្វីគឺមានមនុស្សតិចណាស់ដែលស្គាល់គេណាយាយបែបនេះត្រូវដែរកងឈៀងតែយើងបានពួកយើងទៅសិនហើយណាបានសុំជួយម៉ាម៉ាបួយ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 អូយម៉ាម៉ាម៉ាមិនដឹងវិញមិនចេះអូយចាំចាប់ផ្ដើមមេដបកហើយស្រានេះពាក់ពាន់មួយទៀតហ៎គឺតិចអើយសម្រាប់ស្រួលមួយសិនហើយហើយប្រាប់ឲ្យទៅស្រានេះជួពិបាកផឹកដាស់និយាយទៅចម្លែកហ៎ឲ្យថាទៅយកផឹកមួយអាទិត្យក៏អត់បញ្ហាដែរស្រាស្អីមិនដឹងផឹកតែពីកៅហឹងតិចអស់និយាយប្រាប់ឲ្យចុះបងខំម៉ៃបងឯងហូបនំស្ទើរតែអស់ជីវិតទៅហើយនំស្អីក៏មិនដឹងដែរប្រាប់ឯងទៅពេលនេះយើងស៊ីនំដុតវាឆ្ងាញ់ជាងដែរជីជាងឯងទៅទិញនំដុតមួយឲ្យយើងផងមកវិញសម្រាប់តែទេទៅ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 ទីនេះគឺថងជីងកុំចង់អត់លោកតាមចិត្តឯងនោះបងឆៃស៊ីថ្ងៃនេះខ្ញុំយល់ថាដូចជាផ្អែមគ្មានរបស់ភ្នំញ៉ាំតើតែសោះក្រំតែអាហារបារាំងក៏ពិបាកដែរមកផឹកទៅផឹកទៅសិនទៅក្រាំចុះប្រយ័ត្នបាត់ភ្លើងអ
ឆៃស៊ីមួអាចាំស៊ីនឹងបាញ់ទៀតហើយបាញ់ខ្ញុំនិយាយទៅស៊ីវកភ្លឹងទៅបាញ់ទៅខាងនោះទៅអាចាំមកបានឡាភីលោកមីក្រុមសាំងសំទោដែលធ្វើឲ្យពួកលោកភ្ញាក់ផ្អើលពួកបរទាននៅខាងនោះហើយពួកលោកទុកចិត្តចោះខ្ញុំនឹងចាំមនុស្សទៅឲ្យសើមើលមើលហើយនឹងត្រឡប់មកវិញសពតូនណាហេខ្ញុំចេញពេលប្រាណតិចគេគួរទៅវិញទឹកឡៃនោះឆាប់ទៅមកទីនេះជាកំពង់កាយឆ្លងឯមើលណាអ្នករបស់លោកចង់ថាពេលដែលគេរត់มันបានប្រយ័ត្នក៏ធ្វើធ្លាក់កៅឆ្លោះនេះមែនទេប្រកាសជាអញ្ចឹងនេះគាត់តែជាកំភ្លើងប្រភេទកៅឆ្លោះ98កាតគុំជាមួយនឹង ZS 424ប្រើកៅឆ្លោះពួកខ្មានកំភ្លើងបរទេសដូចជាជុលពេលហើយដាច់ខាតមិនត្រូវក្រុមឡើងភីមានរឿងនៅថងជីងទេបើមិនអញ្ចឹងទេពូយើងច្បាស់ជិះត្រូវគេសាច់ចំអោហើយអញ្ចឹងពូយើងមិនថែមកំណាំយើងកាន់តិចទៅមនុស្សចាននាំតែខ្ចាត់ខ្ចាយម្យ៉ាងទៀតមិនធ្វើស្ដាប់បញ្ជាថែមទៀតផងពឹងផ្អែកលើសន្តិសុខការពារសុវត្ថិភាពគឺពិបាកខ្លាំងសម្បើមណាស់អញ្ចឹងបាននៃរបស់លោកគឺពូយើងមានមធ្យោបាយ2ឈូជំនាញពួកគេគឺជាតបដែលនៅក្បែរខ្លួនក៏មានបន្ទប់នៅក្បែរនោះដែរមែនទេឲ្យឡាភីគេនៅខាងនោះទៅបើគេមានចំណាអ្វីនោះអាចនៅក្នុងការគ្រប់គ្រងរបស់ពួកយើងចំពោះឡាភីយើងគឺមានក្រុមរបស់គេតែគេនឹងត្រូវបោកប្រាស់នោះស្នងការយើងមកដូចជាខ្លាដុសស្លាប់ទៅហើយទៀតឡាភីលោកចាំងជួយចូលមកនៅស្នងការរបស់ខ្ញុំបាននិយាយឲ្យគឺឲ្យលោកមកផ្លាស់នៅទីនេះព្រោះចង់ធានាសុវត្ថិភាពដល់លោកយកចំទៅទីនេះគឺជាកន្លែងស្នងការវាគ្មានធានាចូលបានទេមែនហើយលក្ខខណ្ឌច្បាស់ជាមិនងាយដូចជានៅសន្តិការទេពិសេសគឺបរិយាកាសលោកថាត្រូវដែរទេនឹងលោកមើលចោះងាយស្រួលសម្រាប់ឲ្យលោកហាត់ក្បាច់គុណលោកស្នងការឈូក៏អាចនាំសួរសុខទុក្ខដល់លោកគ្រូពេលហើយគឺនឹងហាត់រៀនពីលោកថែមទៀតផងបើហាត់ដែរមិនហ៊ានទេប៉ុន្តែបើសិនជាតែរៀនសូត្រងាយស្រួលជាងណា
មកសុំជើញណែពួកឯងឆាប់ទៅរើសបន្ទប់របស់ខ្លួនឯងពេញចិត្តទៅហើយទុកបន្ទប់នៅសល់ឲ្យខ្ញុំទៅបានហើយណាអេសៀវមកនេះអេសៀវឯងថាខ្មាំងកំភ្លើងនោះគឺមិនត្រឹមតែមានកំភ្លើងកែឆ្លោះទេតើអាចវាជាយ៉ាងម៉េចទៅវិញខ្ញុំយល់ពីឯងយាយហើយកំភ្លើងប្រភេទកែឆ្លោះនេះអ្វីដែលខ្ញុំដឹងនោះគឺកម្រនឹងមានខ្លាំងណាស់គឺពួកបរទេសប្រើល្បិចបើថងចេញមាននោះវាគួរតែជាអ្នកដឹកនាំថ្នាក់កំពូលគឺគេយកពីខ្សែត្រៀមមុខដើម្បីមកចាត់ការឯងនឹងថាវានៅកន្លែងណាទេគួរតែនៅកន្លែងស៊ីវិន301នៃជួរទំនេះបានអរគុណអរគុណឡាភីអូលោកយិនទេឡាភីសំទោសផងយកមិញធ្វើឲ្យលោកភ្ញាក់បើហើយមនុស្សស្មានតែពួកវាធ្វើយ៉ាងនេះទេឲ្យពួកលោករឿងមកនៅកន្លែងនេះអាចនឹងមានសុវត្ថិភាពជាងមិនឲ្យមានរឿងកើតឡើងទៀតទេនៅទីនេះវាងាយស្រួលច្រើនជាងសូមនៅតាមសម្រួលតិចណាលោកមេក្រុមលោកដូចគិតច្រើនពេកហើយខ្ញុំគួរតែអរគុណលោកទោះបីយ៉ាងណាវាយឺតមួយចំហៀនហើយអូលោកមេក្រុមសាំងឬវាបានកន្លងផុតទៅហើយឲ្យវាកន្លងហូតទៅចុះខ្ញុំចង់និយាយជាមួយលោកបន្តិចណាតោះពួកយើងចូលទៅនិយាយគ្នាទៅណាសុំជេងមកបានលាហើយណាជេងអេឡាភីអើលោកមេក្រុមចាំងមកដល់លំមខ្ញុំមានរឿងមួយចង់សួរលោកបន្តិចបាននេះនឹងលោកមិនចូលទៅបន្ទប់ទេមួយស្ទុះទៀតចាំនិយាយគ្នាណាហើយលោកមានដឹងទេតបរងចន្ទហ៊ីន301នោះយ៉ាងមិនទៅហើយនឹងហើយកន្លែងកំភ្លើងខ្ញុំមានបញ្ហាខ្ញុំចង់ជួចជុលបន្តិចអត់បញ្ហាទេបងស៊ីវិនសេតានថ្ងៃត្រង់មិនព្រមតែសម្ភារគេបានជាមកកន្លែងខ្ញុំទៅវិញបងស៊ីវិនខ្ញុំចប់ហើយយ៉ាងម៉េចហ្នឹងនៅសុកសុកហាត់អីក៏ចង់ខ្ញុំបានទទួលជំងឺធ្ងន់ធ្ងរចាប់តាំងពីបាយជាមួយឡាងហ្វីនោះមកខួរក្បាលខ្ញុំមានតែរូបគីពេញមកយប់ហើយគេងមិនលក់សោះឃើញតែរូបឡាងហ្វីរហូតមកចុះផ្នែកខ្ញុំក្រហមអស់ហើយខ្ញុំមិនខ្វល់ទីបងស៊ីវិនបងដាច់ខាតត្រូវតែព្យាបាលរោគនេះអាជីមកទៅពិបាកបន្តិចហើយបើឯងចង់ព្យាបាលជំងឺរបស់ឯងចាំខ្ញុំជួយព្យាបាលឯងមានបញ្ហាត្រង់នេះគឺគ្មានមធ្យោបាយទីបានហើយខ្ញុំមើលទៅបងដូចជាមិនចង់ព្យាបាលខ្ញុំទីបងស្រឡាញ់ឡាងហ្វីយ៉ាងម៉េចឯងស្រឡាញ់គេបានឯងក៏ថាអ្នកផ្សេងស្រឡាញ់មិនបាននេះឡាងហ្វីមនុស្សអង្គអាចក្លាហានដូចជាឡាងហ្វីមនុស្សស្រីស្រឡាញ់វាជារឿងធម្មតាទីហ្វាំងហ្វាំងអញប្រាប់ដែរថាអញស្រឡាញ់ឡាងហ្វីដែរខ្ញុំច្បាស់ជាស្រឡាញ់ហើយប៉ុន្តែការស្រឡាញ់របស់ខ្ញុំនិងការស្រឡាញ់របស់បងមិនដូចគ្នាទេខ្ញុំស្រឡាញ់គាត់គឺស្ងើចសរសើរគាត់ហើយចុះបងស៊ីវិនបងស្រឡាញ់បែបលើកទឹកចិត្តឬមួយក៏ស្ងើចសរសើរសួស្តីសួស្តីនេះជាកំភ្លើងដែលខ្ញុំយកមកពីជួរមុខជាកំភ្លើងដែលខ្ញុំត្រូវជួសជុលខ្ញុំគិតថាលោកគួរតែរកមូលហេតុឲ្យឃើញកងទ័ពជួរមុខកំពុងតែប្រើប្រាស់គ្រាប់កំភ្លើងសូមលោកជួសជុលឲ្យឆាប់បន្តិចទៅណាកំភ្លើងរបស់លោកមកពីផ្នែកណាដែរអាចមើលឯកសារបានដែរទេអត់បញ្ហាចាប់ទៅមិនស្រួលទេច្បាស់ជាមានបញ្ហាគេសាក់កំភ្លើងតែដឹង
មិនមែនទីតើមើលតើច្បាស់ជាមានមនុស្សតើបងស៊ីវិនប្រយ័ត្នផងមិនស្រួលទេបងស៊ីវិនខ្ញុំទៅរកមកឲ្យជួយសិនចង្រៃយោពួកបរទេសចង្រៃបងស៊ីវិនឯណានេះមាញ់ខ្ញុំចង់ចាប់គេទាំងនោះណាមិនអីទេសុំតោះខ្ញុំគ្មានចេតនាទីឡាងហ្វីជាលើកទី1ហើយដល់ខ្ញុំសម្លាប់ពួកបរទេសឬមិនក៏លោកបញ្យលថាខ្ញុំអង្អាចទីមានទេស្អីទៅគ្មានទីស៊ីវិននៅកន្លែងនេះមានកំភ្លើងកាយឆ្លោះស៊ីអេសាយ2ទេមានច្បាស់ជានៅក្នុងដៃរបស់គេណាដំបូងសូមស្វាគមន៍អ្នកក្លាហានរបស់យើងមេក្រុមសាងស៊ីអ៊ូយើងសូមប្រកាសរឿងភារកិច្ចនៃការធ្វើប្រហែលលើកមុនគឺមិនពាក់ព័ន្ធទេគេបានប្រថុយជីវិតដើម្បីការពារជាតិដូច្នេះឋានៈរបស់គេគឺជាមេក្រុមធំនៅទីនេះតែប៉ុណ្ណោះលោកស្នងការយិនអរគុណលោកដែលល្អចំពោះសាងស៊ីអ៊ូរបស់ខ្ញុំនេះប៉ុន្តែជាមេក្រុមធំមួយស៊ីអ៊ូគ្មានសមត្ថភាពទេស៊ីអ៊ូគេគ្រាន់តែចាំបំពេញភារកិច្ចនៅថងជិញដល់ផ្ទាល់គឺចេញមុខ
ដើម្បីប្រឆាំងជាមួយពួកបរទេសរឿងបុណ្យស័ក្តិមិនសំខាន់ទេហើយសង្ឃឹមតែលោកយានគួរតែយល់ចិត្តខ្ញុំហើយឡបើថាលោកមេក្រុមសម្រេចចិត្តបែបនេះខ្ញុំក៏មិនមានអ្នកអ្វីដែរមេក្រុមរបស់ឡាងភីគឺនៅអាគារខាងនោះទិដ្ឋារបស់គេគឺនៅទីនេះមួយរយៈសិនយើងជឿថាអ្នកទាំងអស់គ្នាកុំផ្ដេសផ្ដាស់ឲ្យខ្មាន់កំភ្លើងចូលមកបានឲ្យសោះដូច្នេះហើយខ្ញុំសង្ឃឹមថាតបមួយមួយសហការគ្នាចូលរួមសហការដើម្បីកម្ចាត់កងទ័ពបរទេសឲ្យទាល់តែបានតែម្ដងណាធម្មតាយ៉ាងម៉េចហើយចឹងនោះលោកមេក្រុមសាងសំរិកាឈូជូនៀនខ្ញុំកំពុងទៅនាំក្រុមបកហាត់លោកមេក្រុមឈូលោកដឹងទេខ្ញុំមិនបានទទួលភារកិច្ចស្អីទេហើយនេះរវាងយើងមិនបាច់ស្និទ្ធស្នាលនឹងគ្នាពេកទេណាហើយមនុស្សមកថាលោកជាមនុស្សស្មើភាពតតែសោះហើយរឿងនេះពិបាកទុកនៅក្នុងចិត្តណាស់ការដែលខ្ញុំទទួលភារកិច្ចកម្ចាត់ខ្មាំងនោះថ្ងៃណាក៏ខ្ញុំចង់ឲ្យសុវត្ថិភាពល្អដែរខ្ញុំគិតថាបងប្អូនស្លាប់រស់ពិបាករកណាស់ដូច្នេះហើយខ្ញុំថ្ងៃណាក៏សូមអង្វរគេអំពីរឿងរបស់លោកចំពោះលោកស្នងការដែរលោកដឹងទេលោកមានដឹងទេថាលោកស្នងការយានស្ដីឲ្យខ្ញុំបណ្ណាទៅស្ទើរតែខំខ្ញុំមិនស្រក់ឈាមតែខ្ញុំនៅតែជឿជាក់មនុស្សដូចជាសាងស៊ីអ៊ូនោះពេលនេះបានល្អហើយលោកមកហើយពួកយើងអាចរួមគ្នាដើម្បីប្រយុទ្ធខ្ញុំសប្បាយចិត្តណាស់ណាលោកមេក្រុមសាងបើឈូជុងនៀនខ្ញុំនេះមានកន្លែងណាដែលមិនល្អនោះសូមនឹកពួកយើងដែលជាបងប្អូននេះគ្នាផងទៅលោកមេក្រុមឈូរឿងពួកយើងមិនចាំបាច់ស្និទ្ធស្នាលគ្នាទេមែនហើយលោកមេក្រុមកូនក្រុមទាំងអស់គ្នាគឺសូមអញ្ជើញលោកជួយណែនាំខ្លះផងហើយចុះនេះគឺជាលោកមេក្រុមធំសាងរឿងមួយខ្លាំងណាស់បាននិយាយទៅថ្ងៃអនាគតគេក៏នៅតែទទួលភារកិច្ចធំដែរយ៉ាងម៉េចលោកមេក្រុមសាងខ្ញុំមានការងារទៅធ្វើទៀតខ្ញុំលាសិនហើយយ៉ាងតិចយ៉ាងតិចយ៉ាងតិចណាអើលោកមេក្រុមលោកមេក្រុមយ៉ាងម៉េចនាំក្រុមរបស់លោកមកចេញថ្មីដែរបន្តិចទៅអីបាននៅកន្លែងវឹកហាត់របស់លោកមិនអន់នោះទេតែវឹកហាត់ទៅសាកបន្តិចមើលទៅមិនបានទេហាត់នៅទីនេះនាំតែបំពុលបរិយាកាសតែមិនអីទេបញ្ចេញឲ្យទុនឆ្អឹងបន្តិចសិនហើយបានទេបានជើញតើជើងទៅសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត